ជំរាបសួរបងប្អូនទាំងអស់គ្នាចាថ្ងៃនេះខ្ញុំមកចែករំលែកពីវិធីចាកាត់អាយកបាក់ដេរីណាបងប្អូនចាអញ្ចឹងបងប្អូនទាំងអស់គ្នាបើសិនជាបងប្អូនទាំងអស់គ្នាចង់រៀនជំនាញកាត់ដេរចាថ្ងៃនេះគឺខ្ញុំមកបង្ហាញពីវិធីចាកាត់អាយកបាក់ដេរីអញ្ចឹងបងប្អូនចូលគ្នាគ្នាយើងឲ្យច្រើនតិចមកណាចាគ្នាយើងចូលច្រើនតិចមកខ្ញុំនឹងបង្ហាញណាពីវិធីកាត់អាវកបាក់នារីចាអញ្ចឹងចំពោះការកាត់អាវកបាក់នារីនេះគឺយើងប្រើទៅលើអាចពាក់អាវប៉ុងក្លាប់ក៏បានណាណាចាឬក៏អាវប៉ុងដាច់ចាបើន័យថាប៉ុងពីរផ្សេងគ្នាណាចាប្រភេទបងប្អូនទាំងអស់គ្នាអាចកាត់ទៅជាអាវលាវមុខបានចាអញ្ចឹងថ្ងៃនេះមកចែករំលែកបងប្អូនទាំងអស់គ្នាណាចង់ចេះកាត់អាវលាវមុខចាកបើកចាកមុខលាវបើកណាចាអាវនារីអញ្ចឹងគ្នាយើងចូលច្រើនខ្ញុំនឹងបង្ហាញពីវិធីកាត់អាវមួយនេះណាចាចៅហួរទាំងអស់គ្នាគ្នាយើងចូលឲ្យបានច្រើនគ្នាបន្តិចមកយើងបានរៀនទាំងអស់គ្នាណាបងប្អូនទាំងអស់គ្នាចូលគ្នាយើងឲ្យច្រើនបន្តិចមកខ្ញុំនឹងបង្ហាញណាចាបង្ហាញពីវិធីចាកាត់អាវកបើកនារីចាកបើកនារីយើងអាចពាក់អាវប៉ុងក្លាបក៏បានចាប៉ុងពីរដាច់ពីគ្នាក៏បានដែរណាភេទអាវលាវមុខចាអញ្ចឹងអាវនេះបងប្អូនទាំងអស់គ្នាចាអាចយកទៅកាត់បែបអាវហូលចាលក្ខណៈយើងធ្វើការចាធ្វើការប្រចាំថ្ងៃណាចាអាវហូលសេកណាត់អីក៏បានដែរបងប្អូនអាវលាវមុខអត់ប្រកាន់សេកណាត់ទេណាចាអាចកាត់ភាសាច់អីក៏បានដែរចាឲ្យតែយើងចូលចិត្តណាហ្នឹងហើយអញ្ចឹងគ្នាយើងចាចូលឲ្យច្រើនតិចមកខ្ញុំនឹងចាប់ផ្ដើមបង្ហាញណាពីវិធីកាត់អាវកបើកនារីចាអាចពាក់អាវប៉ុងក្លាប់បានហើយអាចពាក់អាវនិយាយរួមគឺអាវតំណប់បានណាចាគឺយើងអាចពាក់បានប្រភេទអាវនេះគឺអាវលាវមុខបងប្អូនណាចាអញ្ចឹងគ្នាយើងចូលច្រើនខ្ញុំនឹងបង្ហាញពីវិធីកាត់អាវមួយនេះជូនបងប្អូនទាំងអស់គ្នាចែកជូនណាចាអញ្ចឹងបើចង់រៀនក៏ចាប់ផ្ដើមចូលទាំងអស់គ្នាណាចាប្រភេទអាវនេះបងប្អូនទាំងអស់គ្នាចាទី1យើងអាចកាត់អាវបែបអាវប្រមួងអាវហូលចាសាច់កណាត់ធម្មតាចាចូលធ្វើការឬក៏ពាក់ប្រចាំថ្ងៃបានណាចាគឺស្អាតសំរុំចាបែបអាវលាវមុខក៏បើកមនុស្សស្រីណាចាំខ្ញុំបង្ហាញគឺមាននៅក្នុងសភៅណាខ្ញុំបង្រៀននៅក្នុងសភៅមានណាបងប្អូនណាចាចាបងប្អូនទាំងអស់គ្នានេះថ្ងៃនេះខ្ញុំមកបង្ហាញពីវិធីចាកាត់អាវចាកបើកបងប្អូនទាំងអស់គ្នាមើលឃើញអត់ចាបងប្អូនទាំងអស់គ្នានេះគឺជាសភើច្បាប់ដើមណាចាសភើច្បាប់ដើមបងប្អូនទាំងអស់គ្នាចាអញ្ចឹងគឺនៅក្នុងហ្នឹងយើងយកសភើហ្នឹងមកមើលណាចាហើយជាប្រយ័ត្នបងប្អូនទាំងអស់គ្នាសភើនេះគឺបោះពុំរួចហើយណាចាអញ្ចឹងថ្ងៃនេះសូមបើកទំព័រទី86ចា86មេរៀនទី52មកបង្ហាញជូនបងប្អូនទាំងអស់គ្នាពីវិធីកាត់អាវកបើកនារីណាចានេះបងប្អូនណា
ចាបងប្អូនទាំងអស់គ្នានេះគឺជាច្បាប់ដើមខ្ញុំបង្ហាញពីវិធីកាត់អាវកបើកនារីចាទំព័រមេរៀនទី53ចាមេរៀនទី52ទំព័រទី66ណាចាបង្ហាញនៅក្នុងក្បួនកាត់ចានៅក្នុងនេះណាបងប្អូនណាចានៅក្នុងនេះណាចាសភើនេះបងប្អូនណាចាសភើនេះណាចុះមកអូនចុះណាថ្ងៃបងប្អូនទាំងអស់គ្នាណានេះចាគឺបង្ហាញពីវិធីកាត់អាវនៅក្នុងសភើនេះតែម្ដងណាចាសភើដែលខ្ញុំបានបោះហើយចាឥឡូវគ្នាគ្នាយើងចូលឲ្យបានច្រើនមកចាចូលឲ្យបានច្រើនមកបងប្អូនទាំងអស់គ្នាចាចង់ជួយកាត់អាវកបាល់មេរីអាចចូលឲ្យបានគ្នាគ្នាយើងឲ្យច្រើនណាចាគ្រូទៅតែបានឡាយមិញបងប្អូនណាចាអធិស្ឋានថ្ងៃហ្នឹងចូលរៀងយកទីហើយដោយសារតែរវល់ពេលថ្ងៃឆ្លៀតពេលយប់មកចែកជូនបងប្អូនទាំងអស់គ្នារៀននៅក្នុងសភៅណាចាអ្នកគ្រូដកស្រង់មួយមួយនៅក្នុងសភៅមកចែកជូនបងប្អូនទាំងអស់គ្នាឆ្លៀតពេលណាចាឆ្លៀតពេលបន្តិចបន្តួចដើម្បីចែកជូនបងប្អូនទាំងអស់គ្នាចាដល់ណាយើងអូនដល់ណាហើយយើងដល់ណាដល់ណាចាព្រីចិត្តហើយចាបងប្អូនទាំងអស់គ្នាហ្នឹងហើយចាប៉ារីធ្វើអីតប៉ារីធ្វើអីតប៉ារីដេកចិត្តហើយប៉ារីដេកចិត្តហើយធ្វើអីតចាបងប្អូនទាំងអស់គ្នាអញ្ចឹងគ្នាគ្នាយើងចាគ្នាគ្នាយើងចូលច្រើនខ្ញុំនឹងបង្ហាញពីវិធីមួយក្បាលម៉ានអូនចាអូនចាសភៅក្បួនការសម្លៀកបំពាក់នារីមាន90ម៉ូនអូនណាអមក្បាល60ដុល្លារអូនហ្នឹងហើយសភៅនេះណាអូនណាទៅតបោះហើយហើយហ្នឹងគឺបង្ហាញវិធីកាត់អាវនៅក្នុងហ្នឹងណាចាប្រភេទត្រង់ត្រីអាវវ៉ាកូអីមានទាំងអស់ណាបងប្អូនណាចាបងប្អូនទាំងអស់គ្នានៅក្នុងនេះមាន90ម៉ូតបងប្អូនទាំងអស់គ្នាយកទៅរៀនបានណាចាថ្ងៃនេះខ្ញុំបង្ហាញពីវិធីកាត់អាវកបើកនារីកាត់អាវលើមុខបានយើងពាក់ពងកឡាបានបងបាត់ធាអូនតិចអញ្ចឹងគ្នាគ្នាយើងចូលឲ្យច្រើនបន្តិចមកខ្ញុំនឹងបង្ហាញពីវិធីកាត់អាវនៅក្នុងអាចារ្យបងអាចារ្យនៅក្នុងនេះណាចាអញ្ចឹងបងប្អូនទាំងអស់គ្នាដែលយើងបានសភើមកយើងបើកទំព័រទីចា86មេរៀនទី52ចាអញ្ចឹងយើងមករៀនមេរៀនមួយនេះណាវិធីកាត់អាវកបើកនារីចាអាចកាត់គ្រប់ប្រភេទសាច់ក្រណាត់បានណាបងប្អូនណាចាឥឡូវកុំឲ្យខាត់ពេលយូរបងប្អូនទាំងអស់គ្នាឥឡូវយើងចាប់ផ្ដើមកាត់តែម្ដងណាចាកាត់នៅក្នុងនេះបងប្អូនទាំងអស់គ្នាពេលដែលបានសភៅទៅណាបានសភៅទៅបងប្អូនទាំងអស់គ្នាបើកទំព័រទី86មេរៀនទី52របៀបកាត់អាវកបើកលើមុខចាយើងអាចពាក់ប៉ុងកឡាបានចាពាក់អាវតំណក៏បានដែរចានេះប្រភេទយើងកាត់អាវលក្ខណៈអាវហូលអាវប្រមួនអីយើងអាចទៅប្រជុំឬក៏ធ្វើការចាគឺផ្សេងផ្សេងបានគេហៅថាធម្មតាបានទាំងអស់ណាចាអញ្ចឹងបងប្អូនទាំងអស់គ្នាបើកទំព័រហ្នឹងមកបងប្អូនទាំងអស់គ្នាគ្នាយើងដែលបានសភើទៅបើកទំព័រមួយហ្នឹងហើយខ្ញុំចាប់ផ្ដើមមកបង្រៀននៅក្នុងមេរៀននេះណាចាឥឡូវយើងចាប់ផ្ដើមទាំងអស់គ្នាអូកាប់កាមេរ៉ាអូនអ្នកទាំងអស់គ្នាឥឡូវអ្នកគ្រូសុំខ្ញុំសុំកាប់កាមេរ៉ាមកចំនឹងកន្លែងគូពុំបន្តិចណាចាឥឡូវយើងចាប់ផ្ដើមទាំងអស់គ្នាអ
Ủa này cô à? Chà cú. Tại chóng mà. Ở sân dưới tiếp bên mở khơi nhé. Nó mới còn thằng Ông trong khơi ai cú. Ai khơi mà tóc nó có mạch. Có mạch đây. ជំរាបសួរអ្នកគ្រូស្អាតចាអរគុណអូនជំរាបសួរអូនចាបងប្អូនទាំងអស់គ្នាគ្នាយើងចូលច្រើនតិចមកណាថ្ងៃនេះខ្ញុំនឹងបង្ហាញពីវិធីកាត់អាវកបើកនារីណាយើងអាចកាត់អាវចាកាត់អាវលើមុខក៏បានមករៀងញ័រញ័រចឹងបងចាបងប្អូនទាំងអស់គ្នាឥឡូវយើងមើលច្បាស់ទាំងអស់គ្នាណាអខ្ញុំសូមរៀបបន្តិចខ្លាចដាច់កន្លែងណាមួយចាបងប្អូនទាំងអស់គ្នានៅបងនៅចាបងប្អូនទាំងអស់គ្នាឥឡូវយើងចាប់ផ្ដើមតែម្ដងណាចាអឺនេះបងប្អូនទាំងអស់គ្នាណានៅក្នុងសៀវភៅក្បួនកាត់របស់យើងហ្នឹងគឺមេរៀនទី52របៀបកាត់អាវកបើកមេរីចាលាងមុខណាបងប្អូនណាពេលអាវពងកន្លះប្រហែលនិយាយរួមឲ្យតែពងដាច់ពីគ្នាចាឲ្យតែពងដាច់ពីគ្នាណាបងប្អូនណាចាអញ្ចឹងនេះគឺជាផ្ទាំងមុខណាបងប្អូនណាចាហើយចំណែកនេះវិញគឺជាផ្ទាំងក្រោយអញ្ចឹងបងប្អូនទាំងអស់គ្នាមើលលេខតាមខ្ញុំបងនឹងណាចាបងមួយអត់មានពោះឆ្ងាយពេកទេអត់មានបាក់មើលអាខ្ញុំមើលខ្ញុំទៅវាឆ្ងាយអត់សុខបានអីយ៉ាមកបាក់ធៀទៅវិញមកអីលើសម្លេងចាំបងប្អូនទាំងអស់គ្នាសូមរៀបបន្តិចណារៀបដើម្បីបងប្អូនទាំងអស់គ្នាស្រួលមើលណាចាឥឡូវយើងចាប់ផ្ដើមទាំងអស់គ្នាមើលលេខខ្លួនសិនណាចាអញ្ចឹងសំរងកអាវ23សំរងទ្រូងចាសំរងកអាវ23សំរងទ្រូង24សំរងរៀងមុខ44សំរងរៀងក្រោយ42ទំហំទ្រូង90ចង្កេះ70ត្រគាក94ស្មើ34សន្ទះមុខ32សន្ទះក្រោយ34ណាបងប្អូនណាចានេះគឺជាលេខខ្លួនអាយនេះតែម្ដងចាឥឡូវបងប្អូនទាំងអស់គ្នាចាចាប់ផ្ដើមកាត់ណាចាអស់ឆ្លើយហើយហីមួយក្បាលប៉ុន្មានអូនចាមួយក្បាល60ដុល្លារណាអូនណាចាមានកៅសមូតអូនហ្នឹងហើយបងប្អូនទាំងអស់គ្នាឥឡូវយើងចាប់ផ្ដើមណាចាជំរាបសួរអ្នកគ្រូចាអរគុណអូនសុខសប្បាយអូនចាបងប្អូនទាំងអស់គ្នាមុនដំបូងបងប្អូនទាំងអស់គ្នាត្រូវពោះសម្រងណាបងប្អូនជិះចាបងប្អូនទាំងអស់គ្នាមុនដំបូងយើងត្រូវពោះសម្រងរៀងអធិស្ឋានបងប្អូនទាំងអស់គ្នាចាំតិចណា
xe lấy cùng đóng tiền đấy. Chẳng là xâm rộng co bao dương chà xâm rộng co chà xâm rộng co một phải bấy chà xâm rộng ແລະຫມໍຄືຈະເມືອຕາມຜູ້ນີ້ຄືມີຕັ້ງແຕ່ນະຈ້າອັນນີ້ເອີພະວ່າແຕ່ນີ້ຄືຊື່ວິທີກັດອ້າຍກໍບາງເດຣີອ້າຍກັດເລື່ອງຫມົກບ້ານນະບ້ານໆອັນຈັ່ງຈຶ່ງຈະປະດາງບາງຕົມປໍທີ 52 យើងត្រូវវាស់សំណងរៀង44ចា៎វាស់សំណង44ហើយបងប្អូនទាំងអស់គ្នាចា៎ត្រូវចុះពីចង្កេះយើងមកនឹង16លេខទៀតណាចា៎16លេខទៀតតើតាមម៉ូតអាវនេះបងប្អូនណានេះគឺជាខ្នាតទូទៅប៉ុន្តែបើបងប្អូនទាំងអស់គ្នាឆ្លាញ់អាវវែងឬក៏អាវដល់ពាក់កណ្ដាលផ្លូវឬក៏ដល់ជង្គង់អាវដល់ពាក់កណ្ដាលកពួនជើងអីគឺកាត់តាមនឹងបែបអាវវែងវែងអីឆ្លាញ់អីដាក់តាមនឹងណាតែនេះគឺជាខ្នាតចាខ្នាតបែបអាវអស់ស្ឹកមួយសពតណុយអីបានណាលាវខោណាចាបន្តមកទៀតវាស់សំរង44ចាបញ្ជាក់ណាបងប្អូនណានេះអសញ្ញាព្រួយនេះ44ចុះយើងដាក់44មកនេះណាចាបន្តមកយើងចុះពីចង្កេះមក16លេខចាបន្តមកទៀតចាបងប្អូនទាំងអស់គ្នាចាកន្លែងអាវលាវមុខកបើកនេះចាអាវលាវមុខកបើកនេះយើងទី1បងប្អូនទាំងអស់គ្នាត្រូវទុកខាងមុខនេះ7លេខណាចាសម្រាប់យើងគូកបើករបស់យើងណាបងប្អូនចា7លេខចាបែបនេះហើយបងប្អូនទាំងអស់គ្នាចាគូត្រង់មួយច្បាស់ឬក៏អត់ច្បាស់ឬក៏ព្រាលអីដាច់កន្លែងណាបងប្អូនទាំងអស់គ្នាអាចខមមិនប្រាប់ខ្ញុំបានណាចាគឺខ្ញុំសេរីជូនបងប្អូនទាំងអស់គ្នាណាបើសិនជាមើលទៅស្ដាប់អត់សូវបានណាបងប្អូនណាចាអញ្ចឹងយើងទុក7លេខបន្តមកបងប្អូនទាំងអស់គ្នាឃើញហើយនេះលេខ7ហើយមានលេខ2ទៀតលេខ2នេះគេហៅថាកងលាវចាកងលាវខាងមុខណាអាវលាវមុខគឺយើងត្រូវការមានកងសន្ទះខាងមុខលើណាដាក់លាវអញ្ចឹងបងប្អូនទាំងអស់គ្នាដើម្បីកុំឲ្យប្រេះអាវយើងពាក់ទៅចំហទ្រូងចេញលាវខាងក្នុងអបើនៅខាងគុយទៅចំហអីហ្នឹងគឺកងលាវ2លេខណាបងប្អូនណាចាអញ្ចឹងយើងកងលាវ2លេខនេះឃើញទេមាន2ហើយ7ទៀតណា7លេខហើយ2លេខទៀតណាបងប្អូនណាចាបន្តមកទៀតបងប្អូនទាំងអស់គ្នាត្រូវវាស់ប្រវែងស្មានេះលេខស្មារបស់យើង37ណាចាស្មារយើង37 37ចាយនឹង2ស្មារនឹង18កន្លះបងប្អូនទាំងអស់គ្នាវាស់ស្មារពីចំណុចនេះណាចំណាំណាមើលបន្ទាត់របស់ខ្ញុំណាបងប្អូនណាចាស្មារចុះពីចំណុចនេះមក37ចាយជា2 18កន្លះណាចាពីចំណុចនេះណាពីចំណុចនេះណាបងប្អូនណាចា37ចាយជា2 19កន្លះ
ចាំ37ចែកជា2 18កន្លះអធិស្ឋានណា18កន្លះចាបន្តម៉ាស៊ីនយើងចុះពីលើនេះមក4លេខគេហៅថាចុះស្មាណាចុះពីខាងលើកន្លែងស្មាយើងចែកជា2ចុះពីលើមក4លេខគេហៅថាចុះស្មានេះបងប្អូនទាំងអស់គ្នាណានេះ1 2 2នៃស្មាបានន័យថាស្មាចែកជា2ចុះពីលើសញ្ញាព្រួយលេខ4នេះបានន័យថាចុះស្មា4លេខណាបងប្អូនណាចាបន្តមកទៀតបងប្អូនទាំងអស់គ្នាត្រូវគូសគេហៅថាស្រួយឡើងម្ដងកលកខាងចុងនេះណាចាពីកន្លែងចុងស្មាគូសម្ដងខាងចុងកនេះតែម្ដងចាពេលដែលគូសបែបនេះហើយបងប្អូនទាំងអស់គ្នាត្រូវចុះឃ្លៀកម្ដងណាចាដើម្បីចុះឃ្លៀកនេះឃើញសញ្ញាព្រួយហ្នឹងបងប្អូននេះចាបានចេះមកស្រួលមើលណាចាដើម្បីចុះឃ្លៀកបងប្អូនទាំងអស់គ្នានេះឃើញសញ្ញាព្រួយពេលបងប្អូនទាំងអស់គ្នាបានសុភើទៅឃើញសញ្ញាព្រួយនេះណាចានៅក្នុងសុភើគូសច្បាស់តែម្ដងដោយសារកាមេរ៉ាវាអត់សូវច្បាស់ដូចខាងក្រៅបងប្អូនណាចានេះអខាងសញ្ញាព្រួយនេះចុះមករហូតមកចំកន្លែងឃ្លៀកនឹងចុះឃ្លៀក 1/4 នៃទ្រង់បូកដល់3បានន័យថាដើម្បីចុះឃ្លៀកយកទំហំទ្រង់ចែកនឹង4បូកនឹង3ណាចាទ្រង់របស់យើង90ចែកនឹង4 22កន្លះចា22កន្លះបូក3ស្មើនឹង25កន្លះអញ្ចឹងបងប្អូនទាំងអស់គ្នាចុះពីខាងលើមក25កន្លះ1ណាចាចា25កន្លះនេះ1ណាចាពេលដែលយើងចុះឃ្លៀកបែបនេះហើយចាបងប្អូនទាំងអស់គ្នាបានអត់តឹងត្រង់ខ្សែបន្ទាត់ត្រង់ខ្សែបន្ទាត់ចង្កេះខ្សែបន្ទាត់ត្រគាកណាចាខ្សែបន្ទាត់ត្រគាកចាពេលដែលបានបែបនេះហើយចាអញ្ចឹងបងប្អូនទាំងអស់គ្នាមើលបន្តទៀតណាចាយើងចាប់ផ្ដើមចាបងប្អូនទាំងអស់គ្នាណាយើងចាប់ផ្ដើមអវសន្ទះណាចាវសន្ទះចែកជា2សន្ទះមុខ34ណាសន្ទះមុខ34ចែកសន្ទះមុខនោះបញ្ជាក់បងប្អូនទាំងអស់គ្នាគឺកន្លែងចង្អោឃ្លៀកមុខម្ខាងទៅម្ខាងណាចាសន្ទះមុខ34ចែកសន្ទះមុខ32ចែកជា2ស្មើនឹង16អញ្ចឹងយើងវាស់ពីចំណុចនេះណាកន្លែងនេះកងលាវឲ្យយើងកំពស់យើងវាស់ចំណុចនេះណាបងប្អូនណាចាវាស់ពីចំណុចនេះមកចំណុចនេះ34អូ32 32ចែកនឹង2ស្មើនឹង16ណាវាស់ពីចំណុចនេះមកចំណុចនេះចាបន្តមកទៀតបងប្អូនទាំងអស់គ្នាចាចាប់ផ្ដើមចាអូគូកន្លែងចំណុចនេះណាកន្លែងឃ្លៀករបស់យើងចាអញ្ចឹងមុនដំបូងគឺយើងចុះចំនួន9លេខណាចុះពីចំណុចនេះមក9លេខណាបងប្អូនណាចា9លេខនេះ1ចាបន្តមកទៀតកន្លែងនេះយើងវាស់សន្ទះរបស់យើងមិញអញ្ចឹងយើងគូសបែបនេះមកចាបងប្អូនទាំងអស់គ្នាមើលការដាក់ឈៀកណាចាបែបនេះមកចំណុចនេះណាចាបន្តមកទៀតបងប្អូនទាំងអស់គ្នាចាចាប់ផ្ដើមវាស់សម្រងទ្រង់របស់យើងសម្រងទ្រង់របស់យើងគឺចាសម្រងទ្រង់របស់យើងគឺ24ចាវាស់ពីចំណុចខាងលើបំផុតមករកលេខ24ណាបងប្អូនណាចារកពីចំណុចខាងលើមកគឺរកលេខ24ដើម្បីរកសម្រងទ្រង់របស់យើងណាចាសម្រងទ្រង់របស់យើងគឺ24លេខមើលសិនណា24ចាចាសម្រងទ្រង់របស់យើងគឺ24ចាយើងគូត្រង់1ណាសម្រងទ្រង់24យើងគូត្រង់1ចាពេលដែលបានសម្រងទ្រង់បែបនេះហើយបងប្អូនទាំងអស់គ្នាចាប់ផ្ដើមចេញទ្រង់ទ្រង់របស់យើង90បងប្អូនទាំងអស់គ្នាចេញពីចំណុចនេះមក9លេខណាចា9លេខចំណុចកុំមើលពីចំណុចនេះណាគឺចំណុចនេះបងប្អូនទាំងអស់គ្នាចំណាំណាចំណុចនេះណាចា9លេខចំណុចនេះ9លេខចាបន្តមកទៀតបងប្អូនទាំងអស់គ្នាគូត្រង់1ចាគូត្រង់1បែបនេះណា
ចាពេលដែលគូត្រង់បែបនេះហើយបងប្អូនទាំងអស់គ្នាចាចាប់ផ្ដើមចូលចំណុចនេះណាចាចូលចំណុចនេះនិយាយឃើញមានអត់តាមពិតនៅក្នុងសៀវភៅនេះគឺមានទាំងអស់បងប្អូនណាចានេះលេខនេះណាចូលចំណុចនេះមកមួយលេខចូលចំណុចនេះមកមួយលេខចាបន្តមកទៀតយើងចុះពីកន្លែងចុងទ្រូងរបស់យើងនេះគឺសញ្ញាព្រួញហ៎ចូលមកខាងក្រោមនេះ5 លេខណាចា5លេខអញ្ចឹងបងប្អូនទាំងអស់គ្នាដាក់សញ្ញាព្រួញ6លេខ1មកចាមកក្នុងសៀវភៅរបស់យើងនេះណាចាពួកឯងកាមេរ៉ាដាក់យ៉ាងខ្ពស់បងប្អូនទាំងអស់គ្នាដើម្បីមើលឲ្យឃើញច្បាស់តែនៅក្នុងសៀវភៅនៅខាងក្រៅគឺច្បាស់មែនតើណាចាចូលពីខាងចុងទ្រូងនេះមកគឺ6លេខបន្តមកទៀតយើងចូលនៅខាងនេះណាខាងទី2ខាងមុខហ្នឹងគឺ1លេខកន្លះចំណុចនេះគឺ1លេខណាចាបែបនេះបងប្អូនណាចាបន្តមកយើងចាប់ដើមយកឈៀករបស់យើងគូរៀងទ្រូងរបស់យើងណាចាគូរៀងទ្រូងរបស់យើងអបញ្ជាក់បងប្អូនទាំងអស់គ្នាបន្តិចណាចាគឺយើងគូបែបនេះណានេះឈៀករបស់យើងដាក់ចំណុចនេះមកចំណុចនេះចាជាប់នឹងចំណុចមួយនេះខាងនេះក៏ដូចគ្នាណាចាជាប់បែបនេះមកនេះកាត់អាវនេះអសម្រាប់អាវលឿងមុខបងប្អូនណាចាលឿងមុខពាក់ប៉ុងធម្មតាបានអាវតំណក៏បានឬក៏ប៉ុងកឡាក៏បានដែរណាចាប្រភេទអាវលឿងមុខបងប្អូនណាចាប្រភេទអាវលឿងមុខចាបងប្អូនទាំងអស់គ្នាឥឡូវមានសុភើក្បួនលក់អត់ចង់ទិញចាបងសុភើក្បួនមានបងណាទៅតែបោះហើយសំមាញ់បងគឺផ្ញើជូនសិស្សជារៀងរាល់ថ្ងៃណាបើបងចង់បានចាបងចាំបងឲ្យឆាតចូលពេកមកបងណាមកក្បាល60ដុល្លារបងមានការសម្មូតណាចាអញ្ចឹងបងប្អូនទាំងអស់គ្នាចាប់ដើមបន្តទៀតណាចាអឺយើងចាប់ដើមចែកទំហំទ្រូងរបស់យើងទ្រូងរបស់យើង90ណាចាទ្រូងរបស់យើង90អត់ទៅប្រមាណថា4មក2ណាទោះបីថាចុះតែ4ស្មើនឹង22ក្លាប់2ស្មើនឹង24ក្លាប់ចាចាំមកអត់ខ្ញុំខ្ញុំត្រង់ចៃ4ណាចំណាយគឺយើងជួយ70ជួយ70ចៃនឹង4ស្មើនឹង17ក្លាប់ក្នុងសភើនេះដាក់ថា1ភាគ4នៃចង្កេះបងប្អូនបានន័យថាចង្កេះចៃជា4បូក3ណានៅក្នុងខ្នាតនេះតែម្ដងណាចាអញ្ចឹងអ70ចៃនឹង4ស្មើនឹង17កន្លះបូក3ស្មើនឹង20កន្លះបងប្អូនទាំងអស់គ្នាដាក់20កន្លះ1មកបន្តមកទៀតត្រគាករបស់យើងគឺ94ណាចានេះត្រគាកសភៅរបស់យើងនេះដាក់ថា1ពី4នៃត្រគាកបូក3អញ្ចឹងមកន័យថាត្រគាកចៃនឹង4បូកនឹង3ត្រគាករបស់យើង94ចៃនឹង4ស្មើនឹង23 23បូកនឹង3ស្មើនឹង26ណាចាអញ្ចឹងបងប្អូនទាំងអស់គ្នាដាក់26 1មកចា26បន្តមកទៀតយើងចាប់ដើមយកឈៀករបស់យើងគូរៀងអាវរបស់យើងឲ្យអែនបែបនេះមកគឺស្អាតណាស់បងប្អូនណាចានេះតាកៀកមនុស្សស្រីណាបែបនេះចាបន្តមកនេះជើងក្រោមក្នុងសភើនេះដាក់ថាចូលពីខាងជើងក្រោមឡើងទៅលើ2លេខកន្លះប្រភេទអាវលឿងមុខណាចាអញ្ចឹងយើងគូបែបហ្នឹងមកចាបែបនេះបងប្អូនណាចាបែបនេះចាពេលដែលបានរៀងបែបនេះហើយបងប្អូនទាំងអស់គ្នាកន្លែងនេះណាសំខាន់ណាអញ្ចឹងបងប្អូនទាំងអស់គ្នាចុះពីចំណុចនេះមកនេះចំណុចអកតតឹងចុះពីលើមក9លេខហ្នឹងគឺយើងចុះ7លេខណានេះឃើញដល់ខ្ញុំដាក់7លេខចុះខាងហ្នឹងមកគឺលេខ7ណាហើយបងប្អូនអាចទៅមើលតាមសញ្ញាព្រួយហើយនឹងលេខបងគឺកាត់ចេញជាអាណាចាគឺខ្ញុំសម្រាប់ក្រុមគម្រោងអត់មានរំលងកន្លែងណាទេបងប្អូនណាចាអញ្ចឹងយើងទៅមុខទៀតណាចាអញ្ចឹងយើងចុះពីចំណុចនេះមកនេះ
ចំណុចនេះមក7លេខចាបន្តមកយើងចាប់ដើមយកជ្រៀវរបស់យើងនេះគូអញ្ចឹងណាចាអ្នកគូអញ្ចឹងណាចាគូបែបនេះចានេះគូឃើញអញ្ចឹងទៅចាចំណុចនេះគឺ7លេខពីចំណុចនេះមកតោះមកទៀតបងប្អូនទាំងអស់គ្នាគួយឲ្យអស់ទៅចង់អញ្ចឹងណាចាដើម្បីយើងវាស់ពីចំណុចនេះមកមកដល់ចំណុចនេះបាន13លេខអញ្ចឹងយើងវាស់ពីចំណុចនេះមកឲ្យបានចា13លេខដូចគ្នាណាចាកុំឲ្យខ្វះចាពេលដែលយើងពាក់ទៅចាភ្ជាប់ទៅកុំឲ្យបាត់សន្ទះអាវរបស់យើងណាចាអញ្ចឹងបងប្អូនទាំងអស់គ្នាគួរៀនឃ្លីបរបស់យើងបែបនេះមកបែបនេះណាចាឲ្យមើលចំណុចនេះឃើញស្រួយអត់កន្លែងហ្នឹងគឺយើងគួរឲ្យមូលមកបងប្អូនណាចាប្រភេទពាក់អាវតំណបបានបញ្ជាក់ណាពាក់ប៉ុងពាក់ប៉ុងក្លាប់ក៏បានពាក់អាវតំណបក៏បានប៉ុន្តែអត់ដាក់ប៉ុងស្នូកទេណាប៉ុងស្នូកក្នុងសភើយើងមានក្បួនមួយទៀតដាក់ប៉ុងស្នូកណាចាពួកអីអរភីវខ្លះគាត់ឆ្លាញ់ប៉ុងស្នូកប៉ុងស្នូកហើយបើទៅពីលើពេណាជាតាមទំហំទ្រូងរបស់យើងតែភីវខ្លះគាត់ចង់ពាក់អាវតំណបហើយភីវខ្លះទៀតគាត់ចង់ពាក់អាវប៉ុងក្លាប់ណាចាប៉ុងពីរពីរដូចគ្នាភីវគឺគាត់អារម្មណ៍គឺការឆ្លាញ់គឺខុសៗគ្នាណាចូលចិត្តពាក់ស្រួលមិនស្រួលអីគឺដូចខុសៗគ្នាអញ្ចឹងនៅក្នុងសភើកបូននេះមានទាំងវិធីកាត់ដាក់ប៉ុងក្លាប់ឬក៏ចាដាក់ប៉ុងក្លាប់ក៏បានពាក់អាវតំណបក៏បានឬក៏អពាក់ប៉ុងស្នូកក៏បានដែរនៅក្នុងនោះគឺមានក្បួនផ្សេងផ្សេងគ្នាណាចាឥឡូវខ្ញុំបង្ហាញឲ្យលឿងមុខពាក់ប៉ុងកឡាក៏បានអានអពាក់អាវតំណក៏បានដែរចាឥឡូវយើងមកមើលពីវិធីដាក់ឈៀបមួយនេះណាអញ្ចឹងបងប្អូនទាំងអស់គ្នាកុំច្រឡំណាអាវនេះពេលដែលកាត់ហើយយើងទៅពាក់ប៉ុងកឡាក៏បានអាវតំណក៏បានលឿងមុខណាតែកុំដាក់ប៉ុងស្នូកចាដាក់ប៉ុងណាប៉ុងស្នូកគឺក្បួនក្នុងសភាពផ្សេងទៀតណាចាអង្គវាស្រួលដល់បងប្អូនទាំងអស់គ្នាណាបានចែកទាំងអស់ចាបន្តមកនេះឃើញទេយើងពាក់អញ្ចឹងមកនឹងអាវលាងមុខរបស់យើងណាចាគឺខ្ជូរទៅបងប្អូនទាំងអស់គ្នាខ្ញុំកាត់ឲ្យខ្ញុំជាច្រើនណាចាពាក់សំចាក្នុងសភៅនេះពេលកាត់ក៏មើលសភៅដែរបងប្អូនទាំងអស់គ្នាព្រោះយើងចងក្រងជាសភៅហើយយើងបាច់ទុកទេមើលឲ្យឆ្អែតមើលឆ្លាញ់មើលចេះទៅណាបងប្អូនណាចាអបន្តមកបងប្អូនទាំងអស់គ្នាវត្តពីចំណុចនេះមកចំណុចនេះឃើញបាន10លេខណាចាអញ្ចឹងយើងវាស់ពីចំណុច10លេខហ្នឹងចែកជា2ឃើញ5ណាចាបន្តមកទៀតបងប្អូនទាំងអស់គ្នាគូត្រង់តែម្ដងចាគូត្រង់បែបនេះតែម្ដងមកចាបន្តមកពេលដែលគូត្រង់បែបនេះហើយបងប្អូនទាំងអស់គ្នាកន្លែងនេះជាចំណុចសំរងត្រង់ណាចាសំរងត្រង់អញ្ចឹងចុះពីសំរងត្រង់មក5លេខទៀតចាគូបែបនេះមកចាបន្តមកបងប្អូនទាំងអស់គ្នាចេញពីចំណុចនេះមក1លេខចេញពីចំណុចនេះមក1លេខចាបន្តមកយើងចាប់ដើមគូរៀងអាវរបស់យើងណាតែចំណុចនេះភាគច្រើនគឺយើងកាត់អាវលឿងមុខអញ្ចឹងយើងកាត់ដាក់ឈៀកធម្មតាជាបានហើយណាចាមិនបាច់ឲ្យប៉ោងអីទេចាលក្ខណៈរៀបស្មើស្រួលពាក់កុំឲ្យតឹងត្រង់តឹងអីគាត់ណាចាធ្វើការអីប្រជុំអីការងារធំធំអីគឺគាត់ស្រួលរយៈពេលយូរមកអីគាត់គាត់អង្គុយទៅគាត់គាត់អត់មានភាពស្អុះស្អាប់អីទេដោយសារតែយើងកាត់ឲ្យគាត់លក្ខណៈថាមើលទៅស្មើស្អាតស្រួលពាក់ណាចាហ្នឹងហើយបងប្អូនទាំងអស់គ្នាឥឡូវយើងចាប់ផ្ដើមមើលបន្តទៀតណាពេលដែលជីកជីកធំនេះណាបងប្អូនចាជីកធំនេះណាចាហើយមួយនេះយើងជ្រៀកដាច់ហើយដេដេបាយថ្នេមកបងប្អូនទាំងអស់គ្នាណាចាទុកថ្នេម្លេះផងឲ្យស្អាតហើយដេហើយអូនបាយថ្នេមកឬក៏បងប្អូនទាំងអស់គ្នាអាចដេប្រឡតតំណតុនខាងក្នុងទៀតហើយទៅស្អាតណាបានភ្ជាប់ត្រជាក់ហើយទៅស្រួលពាក់ចាអូនទាំងអស់គ្នាឥឡូវត្រង់ត្រេមួយនេះត្រង់ត្រេមួយនេះគឺរួចហើយឥឡូវយើងមកមើលកោអាចបើរបស់យើងថាវិធីកាត់មិនណាចាសូមអត់
ាគាត់យកគាត់និយាយចាំយើងចូលកោ8លេចាចូលកោ8លេណាបាទចាបងប្អូនទាំងអស់គ្នាថាបើសិនជាមានធំចាមានធំបងប្អូនទាំងអស់គ្នាចូលកោ9លេតែបើមានតូចចូល8លេណាតែហើយនេះគឺមានតូចទេចង្កេះ70ណាអញ្ចឹងចូលកោ8លេចូលពីចំណុចនេះមកចំណុចនេះ8លេចាបន្តមកទៀតយើងចុះពីខាងលើនេះមកចាប្រវែងស្មាយើងនេះខ្ញុំគួរត្រង់ឲ្យមើលមួយណាចាយើងចុះពីខាងលើនេះមកគឺ8លេខដូចគ្នាណាចា8លេខចាបន្តមកយើងគូបែបនេះទៀតមកចាបែបនេះណាបងប្អូនណាចាពេលដែលគូបែបនេះហើយចាបងប្អូនទាំងអស់គ្នាចាចាប់ដើមគូរៀងឡើងទៅលើមួយណាចាវិធីកាត់កោបើកឡើងទៅលើចាចាពេលដែលគូបែបនេះហើយបងប្អូនទាំងអស់គ្នាគូឡើងទៅលើចាពេលដែលគូឡើងទៅលើហើយបងប្អូនទាំងអស់គ្នាវាស់ពីចំណុចស្មានេះពីចំណុចស្មាកន្លែងបន្ទាត់ស្មានេះណាចាគឺ12លេខចាចំនួន12លេខណាបងប្អូនណាចា12លេខចាពេលដែល12លេខហើយយើងកាត់ទៅទឹង1បន្ទាប់មកទៀតនេះបងប្អូនទាំងអស់គ្នាឃើញបន្ទាត់ទេខ្ញុំដាក់សញ្ញាព្រួញថាចាញ់ពីបន្ទាត់ត្រង់ហ្នឹងមកគឺ3លេខកន្លះអញ្ចឹងបងប្អូនទាំងអស់គ្នាវាស់ពីចំណុចហ្នឹងមក3លេខកន្លះណាចា3លេខកន្លះចាបន្ទាប់មកយើងគូត្រង់1ចាចាគូត្រង់មួយណាបងប្អូនណាចានេះគូត្រង់កន្លែងទៅទឹងកោរបស់យើងហើយយើងចេញពីចំណុចហ្នឹងមក3លេខកន្លះបន្តមកទៀតបងប្អូនទាំងអស់គ្នាវាស់ពីចំណុចកណ្ដាលត្រង់នេះមកគឺ4លេខណាចាចំនួន4លេខនេះសញ្ញាព្រួយនេះ4លេខណាបងប្អូនណាចា4លេខចា4លេខចាពេលដែលគូ4លេខបែបនេះហើយចាបងប្អូនទាំងអស់គ្នាហ្នឹងហើយយើងចាប់ផ្ដើមបន្តទៀតណាចាយើងចាប់ដាក់វាសម្រងកោរបស់យើងចាសម្រងកោរបស់យើងនៅក្នុងនេះគឺ23អញ្ចឹងបងប្អូនទាំងអស់គ្នាវាចំណុចនេះមករកលេខ23មួយនេះលេខ23ណាចាពេលដែលបានលេខ23ហើយគូទទឹងមួយទៀតចាគូទទឹងបែបនេះមួយចាពេលដែលគូទទឹងបែបនេះហើយចាហើយបងប្អូនទាំងអស់គ្នាមើលឃើញខ្ញុំដាក់នៅនេះទៅនេះទៅអីចាគូចាបងប្អូនទាំងអស់គ្នាចាបងចាមកខោដល់តាចាបងប្អូនទាំងអស់គ្នាអញ្ចឹងយើងចាប់ដើមចាចេញពីនេះមក4លេខហើយយើងឡើងពីចំណុចនេះមកគឺចំនួន2លេខណាហើយយើងគូបញ្ឆិតឡើងមកលើបែបនេះចាមិនគូត្រង់ហ្នឹងណាគូបញ្ឆិតឡើងមកលើបែបនេះចាពេលគូបែបហ្នឹងហើយចាបងប្អូនទាំងអស់គ្នាវាសម្រងកោមិន23ណាចាសម្រងកោ23សម្រងក23ចាដាក់អសកឲ្យបងប្អូនអស់គ្នាមើលមួយណាចាសម្រងកចាសម្រងក23អញ្ចឹងយើងដាក់សម្រងក23បែបនេះមកគូទទឹងមួយណាចាទទឹងមួយចាគូបែបនេះហើយបងប្អូនទាំងអស់គ្នាឃើញហ៎ឃើញបន្ទាត់ខ្ញុំហ៎ចាខ្ញុំដាក់សញ្ញាព្រួយថា2កន្លែងសម្រងកនោះឡើងទៅលើដាក់មានលេខ12ណាលេខ12ហើយសញ្ញាព្រួយចាអញ្ចឹងបងប្អូនទាំងអស់គ្នាវត្តឡើងមកលើរកលេខ12ណាចាលេខ12
បែបនេះណាចាបន្តមកយើងមើលមើលកន្លែងណាចំណុច12នេះចំណុចនេះណាចាហើយចំណុចនឹងវិញគេខ្ញុំដាក់ថាអសមមកសិនណា3លេខកន្លះចាខាងក្រោមអូនេះ4លេខកន្លះណាទេបងប្អូនទាំងអស់គ្នាចាញ់ពីចំណុចនេះមក12ចាញ់ពីចំណុចបន្តនេះមក4លេខកន្លះបានន័យថាវាស់ពីចំណុចនេះមក12ណាចាបានន័យថាវាស់ពីចំណុចនេះមក12ហើយវាស់ពីចំណុចនេះមក4លេខកន្លះចានេះសញ្ញាព្រួយឡើងមក12កន្លែងនេះក្នុងនេះមានលេខ4លេខកន្លះបានន័យថាវាស់ពីចំណុចនេះមក4លេខកន្លះចាអញ្ចឹងខ្ញុំមើលមើល4លេខកន្លះនេះ4លេខកន្លះនៅចំណុចនេះណាចាខ្ញុំគួរចាំមកបែបនេះណាបងប្អូនណាចាហ្នឹងហើយបងប្អូនទាំងអស់គ្នាបន្តមកទៀតចាក្នុងចន្លោះហ្នឹងគឺយើងយក2លេខកន្លះបានន័យថាក្នុងចំហហ្នឹងយក2លេខកន្លះណាកន្លែងចំណុចចំហនេះចំណុច1យើងរកលេខ2លេខកន្លះមកចំណុចនេះចំហ2លេខកន្លះចាបន្តមកទៀតចាបងប្អូនទាំងអស់គ្នាគូរៀងកោអៅសិនណាចាគូរៀងកោអៅសិននេះចំណុច2លេខកន្លះដែលយើងចោលមក2លេខកន្លះហ្នឹងគូឲ្យភ្ជាប់ហ្នឹងចាគូឲ្យភ្ជាប់ហ្នឹងគេហៅថាប្រចាំកោរបស់យើងណាចាប្រចាំកោរបស់យើងចាពេលដែលគូបែបនេះហើយចាអញ្ចឹងបងប្អូនទាំងអស់គ្នាចាមើលណាចា2លេខកន្លះនេះរៀងកោរអានេះខ្ញុំឡើងនេះណាគូទៅមើលតើចាបងប្អូនទាំងអស់គ្នាបញ្ជាក់ម្ដងទៀតណាចោះសំរងក23ទៅតាមឈ្មោះសាលាណាប៉ុន្តែភាគច្រើនគឺ23ចាសំរងក23ចាបន្តមកទៀតឡើងពីចំណុចនេះមក12លេខចាបន្តមកអពេលឡើង12លេខហើយបងប្អូនទាំងអស់គ្នាគូកញ្ចឹងកនេះមកភ្ជាប់នឹងកនេះតែម្ដងអានេះខាន់សែនណាចាជ្រោដៃមកទេចាបងប្អូនទាំងអស់គ្នាពេលដែលយើងធ្វើបែបនេះហើយចាអានេះអញ្ជើញដល់បន្តនេះចាច្រឡំមកបងប្អូនណាខ្វែងឲ្យបងប្អូនទាំងអស់គ្នាចាពេលដែលគូបែបនេះហើយចាឥឡូវយើងចាប់ផ្ដើមមើលច្រឡំនេះម្ដងណាច្រឡំនេះមកពីច្រឡំនេះមកច្រឡំនេះគឺ2លេខកន្លះចាចំណុចនេះណា2លេខកន្លះចាពេលដែល2លេខកន្លះហើយបងប្អូនទាំងអស់គ្នាគូកែងនេះកែងនេះមកភ្ជាប់នឹង2លេខកន្លះហ្នឹងតែម្ដងណាចានេះចំណុចនេះចំណុចកែងនេះកន្លែងកែងកហ្នឹងចាមកភ្ជាប់នឹងចំណុចដែរឡើងមក2លេខកន្លះចាឡើង2លេខកន្លះបន្តមកទៀតចាបងប្អូនទាំងអស់គ្នាគ្រាន់តែវាស់ពីចំណុចនេះ3លេខកន្លះណានេះបានន័យថាវាស់ពីចំណុចនេះមករកលេខ3លេខកន្លះចា3លេខកន្លះនេះណានេះចំណុចនេះ3លេខកន្លះតោះបងយើងជើឈៀវរបស់យើងមកគូរៀងកោអារបស់យើងណាចារៀបចំកោបែបនេះមកនេះបងប្អូនទាំងអស់គ្នាណាចាអញ្ចឹងកោអារបស់យើងកោបើករបស់យើងគឺកាត់ប៉ុណ្ណឹងអញ្ចឹងខ្ញុំជ្រាបឲ្យបងប្អូនទាំងអស់គ្នាមើលសិនណាចានៅបន្តិចទៀតកន្លែងនេះហើយនៅកន្លែងនេះគូគូឲ្យភ្ជាប់បែបនេះមកបងប្អូនចាកន្លែងបត់កោចាយើងបត់កោបងប្អូនចាកន្លែងយើងបត់កោអារហ្នឹងណាចាចាបងប្អូនទាំងអស់គ្នាឥឡូវយើងចាប់ផ្ដើមជាណាចាខ្ញុំជាឲ្យបងប្អូនទាំងអស់គ្នាមើលចាជាបងប្អូនទាំងអស់គ្នាមើលនេះទាំងមុខរបស់យើងគឺហើយណាបងប្អូនណាចាគឺក្នុងការកាត់ពុំនេះចាគឺការក្នុងការកាត់ពុំនេះហើយនៅក្នុងសភាពទាំងមុខនេះគឺដូចគ្នាពេលដែលខ្ញុំកាត់ទាំងមុខហើយចាខ្ញុំនឹងបង្ហាញទាំងក្រោយជូនបងប្អូនទាំងអស់គ្នាមើលម្ដងទៀតណាចាឥឡូវយើងមកមើលការជ្រៀកសិនណាចាអបច្ចៈបងប្អូនទាំងអស់គ្នាបន្តិចទៀតនៅកន្លែងនេះតិចណាចាសំតិចចានឹងឲ្យបងប្អូនទាំងអស់គ្នាអញ្ចឹងយើងវាស់ពីចំណុចនេះមក4លេខណាកន្លែងធៀប
បត់ចូលក្នុងណាចាអាចធម្មតាយើងលឿនមុខរបស់យើងចាយើងអាចបត់ចូលក្នុងណាហើយកន្លែងនេះកន្លែងនេះគឺបត់ចូលក្នុងទេណាពេលបងប្អូនអស់គ្នាចាអាចនេះជាបងប្អូនអូបងប្អូនទាំងអស់គ្នាមានលឺសម្លេងអត់ខ្ញុំមានរំខានខ្ញុំស្ដាប់ចាបងប្អូនទាំងអស់គ្នាឥឡូវយើងចាប់ផ្ដើមបន្តទៀតណាចានេះកន្លែងនេះណាកន្លែងនេះដែលខ្ញុំថាបោះចូលក្នុងបងប្អូនចាបងប្អូនទាំងអស់គ្នាយើងបោះចូលមកនេះណាបងប្អូនណាចាមិញអរជាស្រ័យបងប្អូនទាំងអស់គ្នាមិញសំឡេងកង់ស្រាប់បានណាស្រីសិនចាឥឡូវយើងបន្តការងាររបស់យើងទៀតណានេះបងប្អូនទាំងអស់គ្នានេះបត់ចូលទៅហើយកន្លែងនេះណានេះកន្លែងកង់លាវមិញហ្នឹងកន្លែងនេះគេហៅថាក្នុងនេះគេហៅថាអរធីវបត់ចូលក្នុងហើយមួយនេះវិញគឺធីវដាក់លាវខាងលើណាចាហើយចំណែកកោអាវនេះវិញពេលដែលយើងដេរប្លត់អីមកសាហើយ
បកមកគឺវាចេញមកនេះណាបកខាងនេះបងប្អូនទាំងអស់គ្នាមើលទៅឃើញស្អាតចាំផ្លែណាបងខាងបកខាងត្រូវតែម្ដងទៅចាបងប្អូនទាំងអស់គ្នាណាចានេះក៏អាចបើរបស់យើងណាចាខ្ញុំសុំជាកណាត់ដែរយើងបានដេកប្រឡប់ដូចនឹងទីសិនណាអធិស្ឋានបងប្អូនទាំងអស់គ្នាចាមិញស្លេដាច់ណាស្រីតែគ្រូបានបတ်ទេចាគឺខ្ញុំបានបတ်ទេតែសម្លេងនឹងដាច់ណាចាបងប្អូនទាំងអស់គ្នានេះក៏បើរបស់យើងណាចាស្អាតតែម្ដងណាចាអាចកាត់អក្នុងអបអរទាំងអស់គ្នាអាចកាត់យកទៅនឹងចាប្រភេទសេកណាត់អីក៏បញ្ហាដែរក៏បើរបស់យើងនេះណាចានេះខ្ញុំគួរច្បាស់បន្តិចអបអរទាំងអស់គ្នាស្រួលមើលចាឲ្យមើលឃើញមកកោអាវរបស់យើងណាបងប្អូនទាំងអស់គ្នាមើលច្បាស់ហើយណាចាមើលច្បាស់ហើយនៅចានេះកោអាវរបស់យើងណាចាកោអាវរបស់យើងបងប្អូនណាគឺចេញហើយចាបែបនេះណាចានេះនៅខាងក្រោយនៅដាក់កោខាងក្រោយទៀតណាចានៅកាត់ខាងក្រោយទៀតហើយមួយនេះវិញគឺជំរាបទី2ចាជំរាបទី2ណានេះបងប្អូនទាំងអស់គ្នាមើលអញ្ចឹងមកនេះដាក់អញ្ចឹងមកឲ្យចောင်းគ្នាអញ្ចឹងហើយកុំភ្លេចណាបច្ចៈមួយទៀតចាបច្ចៈមួយទៀតបងប្អូនណាព្រះអើពេលដែលយើងគុំគ្នាអញ្ចឹងទៅកន្លែងនេះខ្វះបងប្អូនទាំងអស់គ្នាកុំភ្លេចអសនាចាចំណុចហ្នឹងគឺបិទណាចាចំណុចហ្នឹងគឺបិទថែមតែម្ដងចាពេលដែលយើងបិទថែមចាពេលដែលយើងភ្ជាប់ទៅឃ្លៀករបស់យើងគឺអត់បាត់ទេចាគឺវាអត់បាត់ស្ទះចាកាលណាបាត់ស្ទះដាក់ដៃអាវទៅញ៉ាំវាអត់ឈរកាលណាវាអត់ឈរពាក់ទៅអត់សូវឈរស្អាតទេអញ្ចឹងបងប្អូនទាំងអស់គ្នាត្រូវថែមណាចាត្រូវថែមចាបែបនេះណាបងប្អូនណាចាបត់ថែមបន្តិចមកឲ្យគ្រប់ចំនួនដែលយើងត្រូវភ្ជាប់ណាចាពីបងប្អូនដាក់ចុងត្រង់ហើយនឹងចុងត្រង់ហើយហើយរុញចូលបែបនេះមកឲ្យវានៅចុងកន្លែងនេះអញ្ចឹងណាចាទៅស្មើហើយកន្លែងអត់ទេយើងជិះមកកណ្ដាលតែខាងលើទៅវាសុខតែ
ពេលនេះទៅកន្លែងនេះយើងបាច់ឈីអេខាងលើណាយើងជ្រៀកទៅនេះតិចតិចសៀសៀបានហើយចាកំឲ្យតឹងត្រង់របស់គេណាតែជ្រៀកពេលដែលយើងដេទៅគឺវាស្មើស្អាតពេលយើងអត់ទៅវាមានទួលទេស្មើឆេញតែម្ដងបងប្អូនចាហ្នឹងហើយបងប្អូនទាំងអស់គ្នាឥឡូវវិធីកាត់អាវកោបើកមារីស្ទាំងមុខចាអាចពាក់អាវតំណក៏បានឬក៏ប៉ុងកឡាក៏បានប្រភេទលឿងមុខណាប្រគ្រប់ប្រភេទសាច់កណាត់គឺយើងរួចជាស្រេចហើយណាបងប្អូនណាចាពេលដែលយើងដេយើងភ្ជាប់នេះមួយនេះជាមួយគ្នាហើយមួយនេះជាមួយគ្នាអូនបាយទេអត់មកភ្លឹងមកស្អាតដល់លោកចាអរអញមកយកអត់ទេតែមកដល់បងគឺបែបសាមញ្ញស្អាតអញ្ចឹងណាបងប្អូនចាអរឡើយអរអរមកបងប្អូនអរមានសុខណាស់ចាមកបាក់ចុះបងហៅចាំមកទៀតហៅបងចាកាប់តែមកហៅហើយឥឡូវយើងចូលផ្ទះក្រោយនេះគុំនេះຕົកទៅកាប់ឲ្យភ្ញៀវណាចាអញ្ចឹងបងប្អូនទាំងអស់គ្នាមើលពីវិធីកាប់ផ្ទះក្រោយម្ដងណាចាចាកាប់ទាំងក្រោយម្ដងចាឥឡូវយើងមើលពីវិធីកាប់ទាំងក្រោយទីប្លាក់ផើតបងប្អូនអរគុណចាំបងប្អូនអរគុណឥឡូវយើងមើលពីវិធីកាប់ទាំងក្រោយម្ដងយកសផើជួយបងប្អូនអរគុណមើលសិនណាចាទាំងក្រោយរបស់យើងចាអឥឡូវយើងចាប់ដើមតែម្ដងទៅចាដាក់កន្លែងណាដាក់កន្លែងនេះសិនចាទាំងក្រោយខ្ញុំមកហៅជួយបងប្អូនទាំងអស់គ្នាណាចាដាក់ទាំងទាំងមុខទាំងទាំងទាំងក្រោយជួយបងប្អូនទាំងអស់គ្នាតែម្ដងចាបងប្អូនទាំងអស់គ្នានេះគឺសញ្ញាព្រួយផ្ទាំងក្រោយចាសញ្ញាព្រួយនេះមួយនេះណាចាសញ្ញាព្រួយមួយនេះបានន័យថាសំរង42ចាសំរងរៀងក្រោយ42នេះសំរងរៀងក្រោយ42អញ្ចឹងយើងវាស់ពីខាងលើមកខាងក្រោម42លេខចាពីខាងលើមកដល់ខាងក្រោម42លេខបន្តមកទៀតយើងគូត្រង់មួយចាបន្តមកទៀតយើងវាស់ពីចង្កេះមកចុះមកក្រោម16លេខបញ្ជាក់បងប្អូនទាំងអស់គ្នាថា16លេខនេះគឺជាខ្នាតប៉ុន្តែបងប្អូនទាំងអស់គ្នាចង់កាត់អាវវែងត្រឹមផ្លូវត្រឹមជង្គង់ឬក៏ពាក់កណ្ដាលកប៉ុនជើងអត់បញ្ហាណាបែបអាវក្រៅស្រីវែងអីហ្នឹងគឺកាត់បានអត់អីទេយើងកាត់វាក្រោពីលើដូចថាយើងចង់សូកពីក្រៅអញ្ចឹងបងប្អូនទាំងអស់គ្នាចាអាចកាត់វែងបានអានេះគ្រាន់ជាខ្នាតទេណាចាជាខ្នាតទូទៅហ្នឹងហើយចង់កាត់អាវស្លីត្រឹមលើផ្សិតអីក៏បានដែរបញ្ហាទេយើងកាត់ចោលទៅណាចាយើងយកត្រឹមផ្លៃតាមវ័យផ្លៃតាមការចំណងចំណោទចិត្តរបស់យើងតែនេះគឺជា4ខ្នាតនៅក្នុងសភើដែលជាទូទៅណាចាបងប្អូនទាំងអស់គ្នាឥឡូវយើងវាស់សំរង42ចុះពីចង្កេះមក16លេខចាតោះមកទៀតអនេះឃើញហើយបងប្អូនទាំងអស់គ្នាចុះស្មើ4លេខដូចតែមុខដែរណាចាចុះស្មើ4លេខចាចុះស្មើ4លេខចាចុះស្មើ4លេខចាពេលដែលចុះស្មើ4លេខហើយបងប្អូនទាំងអស់គ្នាត្រូវធ្វើប្រវែងស្មើចៃជា2ណាចាប្រវែងស្មើចៃជា2ស្មើ37ចៃជា2ស្មើនឹង17កន្លះ
អញ្ចឹងបងប្អូនទាំងអស់គ្នាមកពីចំណុចនេះមករកលេខ15 កន្លះ37 18កន្លះចា37ចែកជា2ស្មើនឹង18កន្លះចាបន្តមកទៀតអបងប្អូនទាំងអស់គ្នាបញ្ជាក់នេះទាំងក្រោយណាទាំងមួយយើងកាត់ហើយហើយចាអញ្ចឹងអពេលដែលបងប្អូនទាំងអស់គ្នាវាស់ប្រវែងស្មើចែកជា2 3 37ចែកជា2ស្មើនឹង18កន្លះចុះស្មើ4លេខណាចាបន្តមកយើងគូសពីចុងស្មើមកកន្លែងកកនេះគូសភ្ជាប់នឹងបែបនេះមកចុងស្មើភ្ជាប់នឹងចុងកបែបនេះមកបងប្អូនណាចានេះចុះ4លេខស្មើចែកជា2គូសប្រវែងចុងស្មើមកភ្ជាប់នឹងកលកខាងលើចាតតឹងក8លេខចាតតឹងក8លេខបញ្ជាក់បងប្អូនទាំងអស់គ្នាថាបើមានតូចល្មម8លេខបើសិនជាមានធំអីហ្នឹងបងប្អូនទាំងអស់គ្នាយកចា9លេខណាចាមានធំគឺ9លេខចាបងប្អូនទាំងអស់គ្នាឥឡូវយើងទៅមុខទៀតណាចាឬក៏មួយទៀតមានចំណុចពិសេសមួយទៀតយកឲ្យបងប្អូនទាំងអស់គ្នាមើលបន្តិចសិនណាចានេះចាកន្លែងនេះណាចាឬបងប្អូនទាំងអស់គ្នាព្រោះអញ្ចេះដើម្បីរកកន្លែងចំណុចនេះណានេះយើងមកពីចុងអីខាងមុខបងប្អូនទាំងអស់គ្នាចាប់ទាំងមុខមិញហ្នឹងយើងមកពីចំណុចចុងស្មាមកកន្លែងនេះមកនេះមកឃើញណាន11លេខពីចំណុចនេះមកចំណុចនេះណាចាអញ្ចឹងយើងមកដូចគ្នាមក11លេខនេះ11លេខយើងចាំចំណុចដដែលទេណាចាបន្តមកទៀតបងប្អូនទាំងអស់គ្នាត្រូវគូសត្រង់មួយចាគូសត្រង់មួយចាពេលគូសត្រង់បែបនេះហើយចាបងប្អូនទាំងអស់គ្នាត្រូវវាស់សំរងរៀងខ្សែ2ចុះមក16លេខហើយចាចុះឃ្លៀកណាចាដើម្បីចុះឃ្លៀកដើម្បីចុះឃ្លៀក1ទី4នៃត្រង់បងនឹង2បានន័យថាយើងយកសំរងត្រង់ទំហំត្រង់របស់យើងចែកនឹង4បងនឹង2ដើម្បីចុះឃ្លៀកណានេះចុះឃ្លៀក1ទី4នៃត្រង់បង2បានន័យថាទំហំត្រង់របស់យើង90ចែកជា4ស្មើនឹង22កន្លះបងនឹង2ណានេះបងនឹង2មានអសអស់ណាបងប្អូនណានៅក្នុងសៀវភៅនោះមានអសមានលេខបងមានសញ្ញាព្រួយអស់ហើយស្រួលមើលទេណាចាអញ្ចឹងបងប្អូនទាំងអស់គ្នាចាចុះខាងលើមកគឺទំហំត្រង់ចែកជា4បងនឹង2 90ចែកនឹង4ស្មើនឹង22កន្លះបង2ស្មើនឹង24កន្លះចាយើងគូត្រង់1ចាគូត្រង់បែបនេះ1ណាចាគូត្រង់បែបនេះ1មកចាពេលដែលគូត្រង់បែបនេះហើយបងប្អូនទាំងអស់គ្នាចាប់ផ្ដើមចែកទំហំត្រង់ចង្កេះតាគៀត្រង់របស់យើង90ចែកនឹង4ស្មើនឹង22កន្លះចានេះណា1ភាគ4នៃត្រង់ចែកនឹង4 1ភាគ4នៃត្រង់នោះបានន័យថាអសតផ្ដើមដោយអសត្រង់ណាអសចបានន័យថាផ្ដើមដោយអសចង្កេះអសកផ្ដើមដោយសត្រកគៀអញ្ចឹងលេខយើងមានតែ3ហ្នឹងឯណាអមួយពី4នៃត្រង់ចែកជា4ចាត្រង់ចែកជា4 90ចែកជា4ស្មើនឹង22កន្លះណា22កន្លះមកខាងក្រោយបងប្អូនណាចាត្រង់របស់យើង90ចែកនឹង4ស្មើនឹងចំកេះរបស់យើង70ចែកនឹង4ស្មើនឹង17កន្លះ17កន្លះបូក4ណាទាំងក្រោយបូក4ណាបងប្អូនណានេះ1ពី4នៃចំកេះបូក4ណាក្នុងសៀវភៅនេះណាចាចំកេះរបស់យើងគឺ70ចែកនឹង4ស្មើនឹង17កន្លះ17កន្លះបូកនឹង4ស្មើនឹង21កន្លះចាអញ្ចឹងយើងដាក់21កន្លះមកតើពីរបស់យើង90ចែកនឹង4ស្មើនឹងចាត្រកៀកនេះត្រកៀករបស់យើងគឺ4ចែកនឹង4ស្មើ23 23បូក3ស្មើនឹង26នេះក្នុងសភៅមានណាបងប្អូនណា1ភី4នៃត្រកៀកបូក3ត្រកៀករបស់យើង94ចែកនឹង4ស្មើនឹង23 23បូក3ស្មើនឹង26ណាចា26អញ្ចឹងបងប្អូនទាំងអស់គ្នាដាក់26មួយមកចាបន្តមកទៀតបងប្អូនទាំងអស់គ្នាយកជាចំណុចនេះគូសចំណុចចំណុចនេះចាឃើញរៀងរបស់យើងអត់ចាឃើញរបស់យើងរៀងរបស់យើងអែនណាណាចានេះតាគៀករបស់យើងចាគៀករបស់យើងបែបនេះមកចាបន្តមកទៀតជើងក្រោមចាជើងក្រោមគឺយើងឡើងពីជើងក្រោមមកពីលេខកន្លះដូចខាងមុខដែរ
ចាអញ្ចឹងយើងគូពីលេខកលាបែបនេះមកចាបន្តមកទៀតបងប្អូនទាំងអស់គ្នាចាគូចារៀងបែបនេះមកចាគូរៀងបែបនេះមកណាបងប្អូនណាចាគូរៀងបែបនេះមកចាឃើញជារៀងអាយរបស់យើងណាបងប្អូនណាចាឃើញជារៀងអាយរបស់យើងហើយចាបន្តមកទៀតចាបងប្អូនទាំងអស់គ្នាត្រូវវាស់សន្ទះចៃជា2សន្ទះក្រោយណាអាវរបស់យើងទាំងប្រុសទាំងស្រីគឺមានសន្ទះមុខសន្ទះក្រោយសន្ទះមុខគឺរង្វះគ្នាមុខសន្ទះក្រោយគឺរង្វះគ្នាក្រោយរង្វះគ្នាហ្នឹងបើន័យថាចំអោគ្នាកន្លែងយើងដាក់ដៃពេលដែលភៀវបត់ចុះបត់ឡើងទៅកុំឲ្យតឹងកុំឲ្យធូបើន័យថាចំអោកន្លែងហ្នឹងហើយសន្ទះកន្លែងគៀនគ្លៀករបស់យើងណាចាគេហៅថាសន្ទះក្រោយដល់បីរកសន្ទះក្រោយគឺយើងចុះពីខាងលើមក15លេចា15លេបន្តមកបងប្អូនទាំងអស់គ្នាយកសន្ទះក្រោយចែកជា2សន្ទះក្រោយរបស់យើង34ណាចានេះសន្ទះក្រោយខ្ញុំដាក់ថាសន្ទះក្រោយ34ចែកនឹង2ស្មើនឹង17លេខចា17លេខណាចាបន្តមកទៀតបងប្អូនទាំងអស់គ្នាត្រូវគូសបន្ទប់មួយណាចាបន្ទប់មួយនេះចាក្លៀករបស់យើងប្រើបន្ទប់នេះណាត្រង់ក្លៀករៀងអាវរៀងអីនោះគឺស្អាតតែម្ដងណាបងប្អូនណានេះរៀងបន្ទប់ណាបងប្អូនទាំងអស់គ្នាមើលណាចាពេលទៅទិញយើងគ្រីនសតបន្ទប់ហ្នឹងយកទៅឲ្យភ្ញៀវមើលទៅអញ្ចឹងតើអ្នកលោកមើលទៅណាបងប្អូនណាចាបន្តមកទៀតបងប្អូនទាំងអស់គ្នានេះខាងក្រោយខ្ញុំដាក់ថាចុះពីចង្កេះនេះមក3លេខចាបញ្ជាក់បងប្អូនទាំងអស់គ្នាថាយើងចុះពីចង្កេះនេះមក3លេខធម្មតាមនុស្សស្រីចាមានរាងចង្កេះអែនខាងក្រោយចាអែនខាងក្រោយរាងងងរាងអប្សរាបងប្អូនណាភាគច្រើនខ្នាតហ្នឹងពេលដែលយើងកាត់ទៅគឺភាគច្រើនគឺស្អាតតែម្ដងណាដោយសារអីដោយសារអីខាងក្រោយនេះយើងអវាអត់ហោះវាហោះឡើងទៅលើទេពេលយើងជប់ស្មាជប់អីអត់ហោះឡើងទៅលើទេដោយសារអីយើងបានជប់លើក្នុងនេះជប់ក្នុងកលៈចកេះរបស់នេះអាវលឿងមុខអាវលឿងមុខមែនប៉ុន្តែជិះរៀងស្អាតអញ្ចឹងបងប្អូនទាំងអស់គ្នាត្រូវជប់ពីចកេះហ្នឹងមក3លេខណាចាជប់ពីចកេះមក3លេខដើម្បីអីជប់នេះដើម្បីជប់រៀងកលែងកលៈ3លេខយើងហ្នឹងចាដើម្បីអស់ស្អាតស្អាតហើយកលែងនេះគឺយើងបដូរឲ្យបដូរទៅចេញបែបនេះវិញណានិយាយតែចេះមកនេះកលែងនេះណាហើយបានយកប៉ោងប៉ានេះចាចាអីមានអូនបងណាគួររៀងឲ្យសិនអញ្ចឹងកន្លែងនេះគឺយើង cancel ណានេះគឺពេលដែលយើងចុះមក3លេខរៀងមកយើងគឺកាច់ចេះតែម្ដងឲ្យស្រពីលើដល់ក្រៅចាបន្តមកបងយើងគូររៀងបែបនេះចាអញ្ចឹងឃើញរៀងរបស់យើងឃើញកាច់រៀងចង្កេះស្អាតអត់ចាបន្តមកទៀតខាងមុខរបស់យើងកន្លែងចង្អោខ្នងរបស់យើងគឺយើងចុះមួយកន្លះពីចំណុចកណ្ដាលហ្នឹងមកមួយកន្លះណាបងប្អូនណាចាពីចំណុចកណ្ដាលនេះមកមួយកន្លះតោះមកយើងគូពីចំណុចត្រុំមកជាប់នឹងចង្កេះជាប់នឹងតិចខាងក្រោមគេខាងក្រោមនេះគឺយើងចូលម្លេះតោះមកយើងគូបែបនេះណាបងប្អូនណាចាបែបនេះមកចាតោះមកយើងគូបែបនេះទៀតមកចាបែបនេះណាឃើញទេឃើញរៀងយើងចូលគេចង្កេះរបស់យើងអែនអញ្ចឹងណាចាហើយនេះអែនមកអញ្ចឹងមកគឺពាក់មកគឺស្ទេបស្អាតទេបងប្អូនណាចាតោះមកទៀតយើងចាប់ដើមទៀតត្រុំរបស់យើង90 90យើងឧទាហរណ៍ថាយើងយកកបៀ9តែខ្ញុំបាក់1ពីច្រើនគឺខ្ញុំបោក1ទាំងអស់ណាបងប្អូនណានេះឃើញទេកបៀត្រុំបោក1ក្នុងសភើនោះមានទាំងអស់មានបញ្ហាទេចានេះគ្រាន់តែខ្ញុំសម្រាយពេលបងប្អូនទាំងអស់គ្នាបានសភើទៅយើងយល់លើក្នុងវិធីកាត់ទៅក្នុងសភើក្បួនមើលសភើធ្វើម៉េចយើងមើលចាប់យល់ណាចាអញ្ចឹងបងប្អូនទាំងអស់គ្នាចេញពីចំណុចនេះមកគឺ9លេខបោក1 10លេខណាចា9លេខបោក1 10លេខចា9លេខបោក1 10លេខគូត្រង់មួយទៀតចាគូត្រង់មួយចាពេលគូត្រង់បែបនេះហើយបងប្អូនទាំងអស់គ្នាការចូលព្រៀងគឺយើងចូលកលែងកលែងនេះមែនកលែងនេះណាចានេះឃើញនេះខ្ញុំដាក់ថាក្នុងកលុកនេះ3លេខក្នុងកលុកនេះគឺ2លេខបើន័យថាជីបទី1 3លេខជីបទី2 2លេខអញ្ចឹងយើងចេញពីចំណុចនេះមក3លេខបើន័យថាខាងនេះម្លេះកលាស់ខាងនេះម្លេះកលាស់ណាចាម្លេះកលាស់ម្លេះកលាស់គឺ3លេខចា
ប់នេះតែម្ដងចំណាំបងប្អូនទាំងអស់គ្នាថាការចូលរៀនគឺចូលនៅក្នុងកលុកដែលយើងចូលមក3លេខនេះណាចាអញ្ចឹងពាក្យរបស់យើងគឺវាពាក់ទៅវាជិះរៀង N ស្អាតណាបងប្អូនណាចាគោលនេះគឺខ្ញុំប្រើប្រចាំថ្ងៃជាមួយនឹងភ្ញៀវណាហ្នឹងហើយបងប្អូនទាំងអស់គ្នាមកចែកជូនបងប្អូនទាំងអស់គ្នារៀនណាពេលដែលបានសភៅទៅកុំភ្លេចមើលសភៅហើយយើងមើលក្នុងវីដេអូឬក្នុងផេកហ្នឹងទៅគឺយើងយល់ណាចាហើយចូលរៀនទៀតក្នុងសភៅនោះអត់មានបញ្ហាទេមានលេខបង់មានសញ្ញាព្រួយទាំងអស់ណាបងប្អូនណាចាអញ្ចឹងបងប្អូនទាំងអស់គ្នាចឹងពីចំណុចនេះមកបងចំណុចនេះមកវាស់ឃើញប្រហែល10លេខអញ្ចឹងបងប្អូនទាំងអស់គ្នាដាក់5លេខមកចែកជា2ណាចាគូត្រង់មកមួយទៀតចាបន្តមកទៀតបងប្អូនទាំងអស់គ្នាឃើញខ្ញុំដាក់ថា2លេខអត់ជាទី2នេះអញ្ចឹងបងប្អូនទាំងអស់គ្នាចេញពីនេះមកម្លេះចេញពីនេះមកម្លេះគឺ2លេខតែម្ដងណាចាបន្តមកទៀតបងប្អូនទាំងអស់គ្នាគូត្រង់បែបនេះមួយគូត្រង់បែបនេះមួយចាបើឆាប់បាញ់មកចូលព្រៀងកលែងចកេះរបស់យើងនេះណាចាបន្តមកក្នុងនេះគឺខ្ញុំដាក់ថា05 05ដល់បានន័យថាកន្លះលេខចាចំណុច2នេះអស់កន្លះលេខណាចាអញ្ចឹងបងប្អូនទាំងអស់គ្នាគូរៀងបែបនេះមកចាអញ្ចឹងជិញរៀងមនុស្សស្រីរបស់យើងណាចាប្រភេទអាវនេះព្រះបងប្អូនអបចែកបងប្អូនទាំងអស់គ្នាថាអាវនេះគឺអាវផ្ទាំងក្រោយណាផ្ទាំងមុខខ្ញុំតាំងរួចហើយបងប្អូនទាំងអស់គ្នាដែលចូលមកខាងក្រោយបងប្អូនទាំងអស់គ្នាអាចខោវីដេអូមកមកផ្ទាំងមុខអីណាចាអត់មានបញ្ហាទេអញ្ចឹងបងប្អូនទាំងអស់គ្នាផ្ទាំងក្រោយរបស់យើងគឺតាំងរួចហើយបងប្អូនទាំងអស់គ្នាខ្ញុំសូមគូរៀងកូនតិចទៀតណាចាឥឡូវយើងចាប់ផ្ដើមជាទាំងអស់គ្នាចាទាំងមុខគឺយើងកាត់រួចហើយទាំងក្រោយគឺយើងកាត់រួចហើយដែរអញ្ចឹងបងប្អូនទាំងអស់គ្នាមកពីវិធីជាណាចាអាវនេះបញ្ជាក់បងប្អូនទាំងអស់គ្នាថាប្រភេទអាវលឿងមុខកោបាល់មនុស្សស្រីចាអាចកាត់បានគ្រប់ប្រភេទសាច់កណាត់ណាចូលរួមកម្មវិធីដូចជាបំទៀនចាប្រជុំសូការចាពាក់ប្រចាំថ្ងៃទៅបង្រៀនគឺបានទាំងអស់ណាអាវលឿងមុខបងប្អូនណាចាតាមបងប្អូនទាំងអស់គ្នាសម្រាប់ប្រភេទសាច់កណាត់អីកាត់ប្រភេទសាច់កណាត់ហ្នឹងទៅតែបើក្បួននេះខ្ញុំប្រើប្រាស់ជាមួយនៅភ្ញៀវរបស់ខ្ញុំរាល់ថ្ងៃណាចាហើយនៅក្នុងសភៅហ្នឹងគឺយើងមានលេខបង់សញ្ញាព្រួយទាំងអស់អញ្ចឹងបងប្អូនទាំងអស់គ្នាអត់បញ្ហាក្នុងការមើលសភៅទៅគឺងាយរៀនមែនតើណាចាក្នុងសភៅហ្នឹងគឺងាយរៀនដោយសារអីមានសញ្ញាព្រួយបាញ់តាមចុះមកតាមមានលេខមានបង់អស់ហើយចាហ្នឹងហើយអញ្ចឹងគឺមករៀនតាមសភៅហ្នឹងតែម្ដងណាព្រោះអីក្នុងសភៅនេះគឺខ្ញុំអនុវត្តជាមួយភ្ញៀវរាល់ថ្ងៃចាបងប្អូនទាំងអស់គ្នាបច្ចៈមួយទៀតជូនបងប្អូនទាំងអស់គ្នាចំណុចពិសេសមួយទៀតចាំណាចាអានេះសម្រាប់បងប្អូនទាំងអស់គ្នាចង់ជីបណាតែបើសិនជាភ្យូស្រឡាញ់ភ្យូស្រឡាញ់ថាអូខ្ញុំចង់ជីបរៀងខ្នងអត់ជ្រាកទេអញ្ចឹងបងប្អូនទាំងអស់បងប្អូនទាំងអស់គ្នាជីបទៅតែបើសិនជាភ្យូបងប្អូនទាំងអស់គ្នាចង់ស្រឡាញ់ជ្រាកខ្នងអញ្ចឹងជ្រាកឲ្យគេពកមកណាចាក្រំតែកាច់ប្រឆិតទៅនេះមកនេះកាច់ប្រឆិតបងភិជនគឺគូត្រង់វារៀងខ្លួនខ្លួនយើងត្រង់ណាតែបើយើងគូប្រឆិតបាញ់មកនេះគឺរៀងយើងរៀងអែនកាច់ស្រួលចឹងមកវាឃើញរៀងស្គមណាចាយើងមួយតិចតិចចឹងមកបើអាយរបស់យើងស្អាតណាបងប្អូនណាចានេះបងប្អូនទាំងអស់គ្នាណាពីចំណុចនេះមកដល់ចំណុចនេះគូភ្ជាប់ហើយប្រឆិតឡើងមកលើបាញ់មកលើនេះមកហើយចំណុចមួយនេះទៀតបើសិនចង់ជៀសទៅនេះជ្រៀកទៅនេះមួយក្បាលដែរនេះជ្រៀកដាច់ហ្នឹងណាឬក៏ចង់ជ្រៀកទាំងពីរជ្រៀកដល់ភ្លេចលើចេះមកណាចាជ្រៀកដល់ភ្លេចលើនេះមកអត់មានបញ្ហាទេនេះគឺវិធីជ្រៀកណានេះគឺជាវិធីជ្រៀកណាបងប្អូនណាអញ្ចឹងយើងសរសេរចំណាំមកថា1ក2ក3ក ទាំងទី1ខាងក្រោយទាំងទី2ខាងក្រោយទាំងទី3ខាងក្រោយចាហើយទាំងដែលខ្ញុំបានបង្ហាញតាមបាញ់នេះគេហៅទាំងទី1ខាងមុខណាចារួចហើយបងប្អូនទាំងអស់គ្នាចាហ្នឹងហើយបងប្អូនទាំងអស់គ្នាឥឡូវយើងចាប់ផ្ដើមចាជាបងប្អូនទាំងអស់គ្នាមើលណាចាជាជួយបងប្អូនទាំងអស់គ្នាមើលជាជ្រៀកណាមិញជាជីវហើយឥឡូវយើងជាជ្រៀកម្ដងជ្រៀកកាច់ទៅខាងណាណាចា
ជីវ៉ាត់នឹងមកបងប្អូនទាំងអស់គ្នាអត់មានបញ្ហាអីទេស្រួលរៀនទេការជំនាញជំនាញតាប់ដេះគឺស្រួលរៀនមែនតើអត់មានអីពិបាករៀនទេណាចាមានអីពិបាកទេយើងមានក្បួនហើយយើងក៏បានទៅបងរៀនតែកាត់តែដេះទៀតបងប្អូនទាំងអស់គ្នាគឺគឺឆាប់ចេះហើយណាចាអញ្ចឹងមកបងប្អូនទាំងអស់គ្នាផ្ទាំងផ្ទាំងក្រោយវិធីកាត់អាយកោបើកលើមុខគឺយើងកាត់ហើយណាចានៅក្នុងមេរៀនមេរៀនទី52ទំព័រទី86ណាចាអបច្ចៈជួយបងប្អូនទាំងអស់គ្នាថាអខែស្អែកអខ្ញុំនឹងបង្ហាញពីវិធីកាត់ដៃអាវជីបកែងណាព្រោះអីយើងកាត់ទាំងមុខហើយទាំងក្រោយហើយអញ្ចឹងស្អែកគឺយើងកាត់ដៃទៅចាកាត់ដៃអាវទៅណាឲ្យបានគូបមកបានជីបគូរបស់យើងណាដៃអាវជីបកែងចាដៃអាវជីបកែងនៅក្នុងនេះបងប្អូនណាទំព័រទី1នេះខ្ញុំសូមបើកមើលសិនណាវិធីកាត់ដៃអាវជីបកែងមេរៀនទី83ចាមេរៀនទី83របៀបកាត់ដៃអាវបំពង់អាវប៉ឬដៃអាវសំណាញ់ប៉ុន្តែនេះគឺប្រភេទដៃអាវសំណាញ់ឬដៃអាវបំពង់ឬដៃអាវប៉ប៉ុន្តែនៅក្នុងចំណោមនេះគឺវាមានដៃអាវប្រភេទដៃអាវជីបកែងនេះបងប្អូនណាដៃអាវជីបកែងពេលដែលលាមើលចេះខាងក្រៅណានេះដៃអាវជីបកែងអញ្ចឹងខ្ញុំនឹងបង្ហាញពីវិធីដៃអាវជីបកែងជីបកែងហ្នឹងដូចថាយើងកាត់អាវហូប្រមួងអីអញ្ចឹងយើងធ្វើការអង្គុយធ្វើការយើងទៅបត់បែនហ្នឹងទៅកុំអត់វាតឹងឲ្យកន្លែងកែងនេះអញ្ចឹងខ្ញុំនឹងបង្ហាញពីវិធីដៃអាវជីបកែងជួយបងប្អូនទាំងអស់គ្នានៅថ្ងៃស្អែកណាចានៅថ្ងៃស្អែកខ្ញុំនឹងឆ្លៀតពេលមកបង្ហាញបងប្អូនទាំងអស់គ្នាទៀតណាចាអញ្ចឹងបច្ចៈជួយបងប្អូនទាំងអស់គ្នាទាំងក្រោយយើងហើយហើយចាស្អែកនឹងខ្ញុំនឹងបង្ហាញពីវិធីកាត់ដៃអាវជីបកែងជួយបងប្អូនទាំងអស់គ្នាឲ្យបានតួអាវហើយតួដៃទៀតណាចាអញ្ចឹងបងប្អូនទាំងអស់គ្នាណាដែលចង់សិក្សាជំនាញកាត់ដេរសម្លៀកបំពាក់បុរសនារីចាហាងរបស់យើងខ្ញុំគឺទទួលសិស្សជារៀងរាល់ថ្ងៃបងរៀនតិចកាត់បងរៀនទាំងដេរណារៀនមួយចេះមិនកំណត់រយៈពេលទេណាបងប្អូនចូលរៀនគឺយើងហ្វ្រីសិភើជូនគាត់មកក្បាលរៀនផ្នែកនារីជូនសិភើនារីរៀនផ្នែកបុរសជូនផ្នែកបុរសណាចានៅក្នុងការរៀននេះនៅហាងគឺមានបងរៀនទាំងវិធីកាត់វិធីដេរមានទាំងអាវប្រមូងញ៉ាំកាហូគ្រប់ប្រភេទញ៉ាំការនឹងសម្លៀកបំពាក់បុរសមួយទៀតគឺប្រភេទកាហៅធម្មតាឧទាហរណ៍ថារ៉ូបស្រូអាវធំនារីខោគ្រប់ម៉ូដចាកាហៅសម័យថ្មីហ្នឹងគឺមានបង្រៀនទាំងអស់ចានៅក្នុងហាងគឺមានទទួលបង្រៀនសិស្សទាំងអស់ណាគឺទទួលបង្រៀនសិស្សនិងទទួលភ្ញៀវជារៀងរាល់ថ្ងៃចាអញ្ចឹងក៏សូមអរគុណបងប្អូនទាំងអស់គ្នាចាសូមអរគុណបងប្អូនទាំងអស់គ្នាចាសូមជូនពរបងប្អូនទាំងអស់គ្នាសុខសប្បាយណាសុខភាពល្អយូរវែងចាអរគុណអរគុណបងប្អូនទាំងអស់គ្នាអរគុណ